ដោយមើលឃើញអំពីបញ្ហាប្រឈមដែលបណ្ដាលមកពីអាហារដែលសង្ស័យថាមានដាក់នៅសារធាតុគីមីហាមឃាត់ប៉ះពាល់ដល់សុខភាពនេះអាយដាមយុនមីនអភិបាលខេត្តព្រះសីហនុបានផ្ដួចផ្ដើមរៀបចំការតាំងពិព័រណ៍ម្ហូបអាហារបន្លែផ្លែឈើដើម្បីជាការបំផុសគំនិតដល់ប្រជាពលរដ្ឋទូទៅឲ្យមានការយល់ដឹងអំពីសុខភាពចំណីអាហារសម្រាប់ទ្រទ្រង់សុខភាពឲ្យមានភាពល្អប្រសើរគ្រាដែលជីវភាពរបស់ប្រជាជនបាននឹងកំពុងមានការប្រែប្រួលរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃក្រៅពីការបញ្ជ្រាបការយល់ដឹងអំពីសុខភាពចំណីអាហារវាក៏ជាការបង្កើតនូវព្រឹត្តិការណ៍ដើម្បីជាការទាក់ទាញទំនុកចិត្តពីភ្ញៀវទេសចរដែលបានមកលេងខេត្តព្រះសីហនុកុំឲ្យព្រួយបារម្ភអំពីបញ្ហាសុខភាពចំណីអាហារបើតាមការគ្រោងតុងការតាំងពិព័រណ៍នេះនឹងត្រូវធ្វើឡើងនៅថ្ងៃទី17 18និង19ខែមិថុនាឆ្នាំ2018នៅទីតាំងឆ្នេរអូឈើទាលក្រុងព្រះសីហនុជាមួយគ្នានេះក្នុងឱកាសនៃការតាំងពិព័រណ៍ម្ហូបអាហារក៏មានការប្រគំតន្ត្រីជូនទស្សនាកំសាន្តសប្បាយផងដែរបនអបអសាទរខួប82ជួប83ព្រះវស្សារបស់សម្តេចព្រះមហាក្សត្រយានីនឹងយើងយកឱកាសនេះគឺយ៉ាងណាធ្វើជាការតាំងពិព័រណ៍ម្ហូបអាហារដើម្បីបំផុសឲ្យបងប្អូនប្រជាពលរដ្ឋយើងមន្ត្រីឆ្ការយើងភ្ញៀវទេសចរយើងនឹងគឺយល់ដឹងគឺចាប់អារម្មណ៍ពីបញ្ហាអាហារដែលមានសុវត្ថិភាពដោយមិនប្រយុទ្ធគីមីអញ្ចឹងដើម្បីនឹងបំផុសចលនានឹងឲ្យបានផលផុសហើយឲ្យមានការចូលរួមគឺយើងត្រូវអញ្ជើញពួកគាត់មកដើម្បីផ្សព្វផ្សាយហើយគិតថាដូចខ្ញុំធ្លាប់និយាយហើយការងារស្អីក៏ដោយបើសិនជាមិនមានការចូលរួមទេគឺមិនជោគជ័យទេជាការឆ្លើយតបចំពោះព្រឹត្តិការណ៍តាំងពីពេលនេះក្រមប្រជាពលរដ្ឋទាំងកសិករអាជីវករនិងមន្ត្រីរាជការក្នុងខេត្តព្រះសីហនុជាច្រើនបានសម្ដែងនូវការគាំទ្រយ៉ាងខ្លាំងក្លាចំពោះការបដិវត្តន៍បង្កើតឲ្យមានកម្មវិធីតាំងពីពេលនេះឡើងរបស់អភិបាលខេត្តព្រះសីហនុលោកតាំងសុចិត្តគ្រីស្ណាប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុបានមានប្រសាសន៍គាំទ្រចំពោះការរៀបចំការតាំងពិព័រណ៍ម្ហូបអាហារបន្លែផ្លែឈើគ្មានសារធាតុគីមីហាមឃាត់របស់អភិបាលខេត្តព្រះសីហនុនាឆ្នាំ2018នេះលោកក៏បានស្នើឲ្យម្ចាស់ភោជនីយដ្ឋានប្រតិបត្តិករទេសចរកសិករអាជីវករទាំងឡាយគួរចូលរួមដាក់ផលិតផលរបស់ខ្លួនតាំងពិព័រណ៍ក្នុងកម្មវិធីនេះឲ្យបានច្រើនលោកអាដាមលោកជំទាវលោកញ៉ាជាពិសេសប្រតិបត្តិករទេសចរក្នុងផ្នែកជាសេវាកម្មម្ហូបអាហារគឺក្នុងនាមទីទេសចរក៏ដូចជារួមបានសូមទាមញាវឲ្យអាដាមលោកជំទាវលោកញ៉ាលោកស្រីម្ចាស់ជីវកម្មចូលរួមក្នុងការរៀបចំពិព័រណ៍ម្ហូបអាហារនិងបន្លែផ្លែឈើរបស់រដ្ឋបាលខេត្តនិងទីពាណិជ្ជកម្មទីទេសចរនិងវិស័យអរជននៅថ្ងៃទី17ដល់ថ្ងៃទី19នៅឆ្នេរអូស្ទៀលគោលបំណងសំខាន់ផងជឿនគឺចង់បង្កើតព្រឹត្តិការណ៍តាក់ទាញដល់ភ្ញៀវទេសចរបន្ថែមហើយជាពិសេសគឺចង់ផ្សព្វផ្សាយជំរុញនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋយើងយកចិត្តទុកដាក់ទៅលើផ្នែកសេវាកម្មអនាម័យម្ហូបអាហារជាជាពិសេសគឺការយកចិត្តទុកដាក់ទៅលើគុណភាពដែលមានប្រើប្រាស់ពីមីជាគីមីដែលប៉ះពាល់ទៅដល់សុខភាពជាងធ្វើយ៉ាងណាឲ្យភ្ញៀវទេសចរគេមកសម្រាកផ្សារសប្បាយហើយគេទទួលបាននៅភាពកក់ក្ដៅចិត្តទៅលើថាខេត្តសៀមរាបនិយាយនេះគឺម្ហូបអាហារគឺមានគុណភាពហើយមានមិនមានផលប៉ះពាល់ទៅដល់សុខភាពរបស់គេហើយគឺគេអាចមកសម្រាកផ្សារសប្បាយទីរីបានទោះជាយ៉ាងណាក្រុមគណៈកម្មការរៀបចំកម្មវិធីតាំងពិព័រណ៍ម្ហូបអាហារបន្លែផ្លែឈើគ្មានសារធាតុគីមីរបស់សាលាខេត្តព្រះសីហនុបានរំពឹងថានឹងមានអ្នកចូលរួមយកផលិតផលរបស់ខ្លួនមកដាក់តាំងពិព័រណ៍តាមការគ្រោងទុកប្រមាណជា100ស្តង់ដើម្បីបង្ហាញជូនភ្ញៀវបានស្គាល់រសជាតិក៏ដូចជាផ្សព្វផ្សាយផលិតផលរបស់ខ្លួនផងដែរ